ដូច្នេះកិច្ចការជីទីក្របប៉ែប៉នទៅនឹងក្រុមហ៊ុន Apple ត្រូវបានស្ថាប័នវិភាកតេនីអន្តរជាតិហាកាថា IDC បង្ហាញថាបានធ្លាក់ពីលេខរៀងទី2មកនៅលេខរៀងទី3នៃតារាងក្រុមហ៊ុនលក់ Smartphone ដែលដាច់ជាងគេនៅក្នុងត្រីមាសទី2ឆ្នាំ2021នេះក៏ប៉ុន្តែបើយើងក្រឡេកទៅមើលការលក់ Tablet របស់ក្រុមហ៊ុន Apple វិញគឺឈរនៅក្នុងលេខរៀងទី1 ក្រុមហ៊ុន Apple ត្រូវបានស្ថាប័នវិភាកតេណៃអន្តរជាតិហៅកថា IDC បង្ហាញថាបានធ្លាក់ចំណាត់ថ្នាក់ពីលេខ2មកនៅលេខ3នៃតារាងក្រុមហ៊ុន smartphone ដែលលក់ដាច់ជាងគេបំផុតនៅក្នុងត្រីមាសទី2ឆ្នាំនេះប៉ុន្តែបើយើងក្រឡេកទៅមើលការលក់ឧបករណ៍ tablet វិញគឺ Apple ស្ថិតនៅលេខ1បើតាមការចិញ្ចផ្សាយរបស់សារព័ត៌មាន Apple Insider នៅថ្ងៃទី1ខែសីហាឆ្នាំ2021បានអីដល់ថាក្រុមហ៊ុន Apple លុប iPad បានច្រើនជាងការលុប Tablet របស់ក្រុមហ៊ុន Samsung និង Amazon បូករួមម جموع គ្នារបាយការណ៍របស់ IDC បានបង្ហាញថានៅក្នុងត្រីមាសចុងខែមិថុនាឆ្នាំ2021 ក្រុមហ៊ុន Apple លក់ iPad បានចំនួន12.9លានគ្រឿងខណៈ Samsung និង Amazon បូកបញ្ចូលគ្នាបានត្រឹមតែ12.3លានគ្រឿងប៉ុណ្ណោះបើតាមការបញ្ជាក់ពី IDC នៅក្នុងត្រីមាសទី2ឆ្នាំនេះមានឧបករណ៍ tablet ចំនួន40.5លានគ្រឿងត្រូវបានលក់បើប្រៀបធៀបទៅនឹងឆ្នាំមុនកើនឡើង4%ក៏បញ្ជាក់ផងដែរថាក្រុមហ៊ុន Apple មិនទាន់បានបញ្ជាក់ពីការរកចំណូលបានប្រមាណពីការលក់ iPad នោះទេ ប៉ុន្តែក្រោយពីត្រីមាសមុន Apple បានប្រកាសថានៅក្នុងត្រីមាសចុងខែមិថុនាឆ្នាំនេះ iPad អាចនឹងរកចំណូលបានរហូតដល់ទៅ7.36ពាន់លានដុល្លារអាមេរិក